ផលិតផលដែកភូមីណាប្រៀបដូចជាស្នូលនៃជីវិតរបស់លោកអ្នកវាគ្មិនមកពីសហរដ្ឋអាមេរិកនិងតំបន់អាស៊ីធ្វើការចែករំលែកចំណេះដឹងនិងបច្ចេកទេសបន្ថែមដល់អ្នកដាំដំណាំអំពៅ វាគ្មិនផ្នែកដំណាំអំពៅមកពីសហរដ្ឋអាមេរិកនិងតំបន់អាស៊ីនឹងធ្វើការចែករំលែកចំណេះដឹងនិងបច្ចេកទេសបន្ថែមដល់អ្នកដាំនិងអ្នកវិនិយោគកសិឧស្សាហកម្មដំណាំអំពៅក្នុងសាខាសាលាមួយស្ដីពីដំណាំអំពៅដែលមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25មេសាឆ្នាំ2016នៅរាជធានីភ្នំពេញសាខាសាលានេះបានរៀបចំដោយក្រុមហ៊ុន អមអេកខេមបូឌៀក្រុមហ៊ុននាំចូលផ្លែមុខនិងចែកចាយគ្រឿងយន្តកសិកម្មម៉ាកចនឌៀនៅក្នុងព្រះរាជាណាចក្រកម្ពុជាសាខាសាលានេះមានការចូលរួមពីសំណាក់អ្នកជំនាញនិងវាគ្មិនផ្នែកដំណាំអំពៅមកពីសហរដ្ឋអាមេរិកអ្នកតំណាងរោងចក្រគ្រឿងយន្តកសិកម្មម៉ាកចនឌៀប្រចាំសហរដ្ឋអាមេរិកនិងតំបន់អាស៊ីនិងថ្នាក់ដឹកនាំក្រុមហ៊ុនអមអេកខេមបូឌៀកសិឧស្សាហកម្មដំណាំអំពៅភ្នាក់ងារនិងអ្នកដាំដុះអំពៅ អង្គសាខាសាលានេះមានគោលបំណងជាសំខាន់ដើម្បីចែករំលែកនិងជួយបង្កើតចំណេះដឹងបន្ថែមដល់អ្នកដាំនិងអ្នកវិនិយោគកសិឧស្សាហកម្មដំណាំអំពៅទាំងអស់លើបច្ចេកទេសការបង្កើតប្រសិទ្ធភាពនិងផលិតភាពដំណាំអំពៅស្របជាមួយនឹងយន្តការនៃការផ្លាស់ប្តូរពីការងារដោយដៃទៅជាការងារអនុវត្តដោយគ្រឿងយន្ត លើពីនេះទៅទៀតអង្គសាខាសាលានេះក៏មានគោលបំណងដើម្បីផ្តល់ឱកាសឲ្យអ្នកចូលរួមទាំងអស់បានធ្វើការសាកសួរពិភាក្សានិងផ្លាស់ប្តូរយោបល់ទៅលើបញ្ហាប្រឈមនានាដែលកំពុងជួបប្រទះដើម្បីស្វែងរកនិងផ្តល់ដំណោះស្រាយភ្លាមៗប្រសិនបើអាចនៅក្នុងសាខាសាលានេះប្រធានបទសំខាន់នៃវាគ្មិនជំនាញបានធ្វើបទបង្ហាញមានចំណុចដូចជាទី1ប្រវត្តិនៃបន្ទូនៃកម្មកសិកម្មឧស្សាហកម្មអាមេរិក ទី2ការបង្កើតប្រសិទ្ធភាពយន្តកម្មនៃការប្រមូលផលអំពៅទី3វិធីសាស្ត្រសម្រាប់បង្កើតប្រសិទ្ធភាពដំណាំអំពៅទី4យន្តកម្មនៃការដាំដុះនិងប្រមូលផលអំពៅទី5បទបង្ហាញពិសេសជាក់ស្ដែងជុំវិញត្រាក់ទ័រនិងម៉ាស៊ីនកាត់អំពៅម៉ាកចនឌៀ